ីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់ប្រឡងប្របអីនេះនៅខាងក្រៅខ្នងខ្ញុំហ្នឹងហ្នឹងហើយថ្ងៃនេះអត់បានមកស្ទុយតែឆ្លាំងដែរថ្ងៃនេះខ្ញុំមកចេញប្របព្រោះដោយសារតែម្សិលមិញយប់ខ្ញុំដាក់បកាយបានត្រូវច្រើនណាប្រឡងណាប្រឡងហ្នឹងនឹងឲ្យនក់ស្រែនឹងមួយទៀតអញ្ចឹងថ្ងៃនេះខ្ញុំមកប្របសាកមើលគប់ពីវិខាមអត់ចឹងណានេះប្រឡងខ្ញុំក្រោយទៀតហ្នឹងហើយតែបងខ្ញុំសាកគប់សិនព្រោះអីខ្ញុំឃើញសិតត្មាត់សិតត្មាត់ហ្នឹងហើយខែនេះយើងលេងត្រីតាមស្រែតាមស្រែលិចទឹកណាព្រោះអីត្រីវាចេញពីបលាយចេញពីបងអញ្ចឹងវាមកចូលស្រែចាប់នុយខ្លាចទឹករាក់រាក់អញ្ចឹងណាអញ្ចឹងជាមួយខ្ញុំសាកគប់មើលសិនសាកគប់មើលជាមួយពីខាមអត់អូខេអូខេចូលមួយអើយណែពីខាំពីខាំត្រីស្រែមានប៉ុណ្ណេះនេះដល់ជាតិវិញចេញពីស្មៅមកដាក់បណ្ដោយណែអូអែមអែមអែមជាតិហើយអូមោមអាំងមោមអាំងមោមអាំងអូកតុយស្អាតចាស់កតុយណែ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 អែមអែមអែមអានៅខាំមុនវត្តអត់ចូលនេះណែជាតិអើអើបងអង្គអែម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 ចំខាំ100ចូលអូអូអែមប៉ិនគ្នាពីខាំពីខាំណ่ะតកបាត់ហើយណាគប់ចំវាចំពីលើវាដាក់បដ ாய் នេះអូត្រីខាំចង់ខ្សែអែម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 ណែ2 2 2 2ហើយ2ហើយ2ហើយយេជាតិអស់អែមត្រីស្រែនេះមានប៉ិនប៉ិនឯងមានតែអែមវត្តតឹងដៃដែរហ្នឹងពីខាំណែអេមុំអាំងមុំអាំងអេមកនេះមកខំកាលាអានេះចិត្តពីខំចិត្តពីខំដល់អូមកដល់កាលាទឹកលៀតនេះដាក់បណ្ដោយខ្ជិបអូអែមអែមអែមអេមកត្រីស្រែប៉ុណ្ណេះនេះអត់មានធំទេនេះពីខំ3ខំមកខំកាលាមកខំនេះអែមជាតិជាតិហ្មងអង្គនេះប្រឡងប្រឡងនេះស្រែយើងលិចទឹកចឹងឯងនេះនោះសត្វតវត្តហើយនោះសត្វតអ្នកប្រពកសត្វតអ្នកប្រពកនោះខាងនោះដល់កបាត់ហើយណែអែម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 ខាំខាំតែតូចត្រីវាតូចពេកបើអឺខំនុយលិចនេះអានេះឯងមកខំខំនុយលិចខំនុយលិចអញ្ចឹងមិនដឹងណែអែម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 មើលត្រីស្រែគេមិនប៉ះឯងណែអែមអែមសត្វត្មាត់បាត់ហើយសត្វត្មាត់អ
នេះបោកថ្ងៃតិចទៀតអែមរោយអានេះមកខំកលាស់ណាតលខំកាចប្រោយដល់បាច់ទឹកចាយណាអូរៀងលឿនតិចហ៎អូអែមមកខ្សែខំខ្សែខំប្រោយនេះអូត្រីវាសបោហ៎អែមណាបណៃបណៃអាយណាជាតិអូជាតិណាសក់កភ្លៀងសតកភ្លៀងរើតាណារួចនេះអូខេណែអ្នកទាំងអស់គ្នាឥឡូវមេក្តៅវាអត់ស៊ីទេគប់វាអត់ស៊ីអញ្ចឹងណាអញ្ចឹងឥឡូវយើងហូបបាយសិនយើងហូបបាយសិននោះយើងមានដើមថ្នោតមួយដែរកុំឲ្យដល់កក្តៅដល់កនេះយើងមានដើមថ្នោតមួយទុកជ្រោកអញ្ចឹងណាហ្នឹងហើយចាំមើលបាយរួចចាំមើលយើងគប់ម្ដងទៀតចាំមើលយើងគប់ម្ដងទៀតចាំមើលវាខំអត់នេះបានដើមថ្នោតនេះកុំឲ្យចប់អូអូនេះត្រូវចូលបានធំអូអានេះបីខំវាចុញមកខំភ្លឹបប្លោយអូគាត់ដល់ឃើញខំហ្នឹងក៏ដឹងថាធំដែរណែដល់កមកដល់អឹមពីខ្សែខំ3ខ្សែខំមកខ្សែខំនេះដល់ត្រូវសពោហ៎ណែអេយលំបអាំងអឹមដល់កោប្រឡងនេះវាត្រីស្រែប៉ុណ្ណេះយកវាជាតិអូយអឹមណែដល់ជីរ៉ាខំរោយគប់ចំខំរោយធំអញធំណែបីខំទៀតបាទទាល់ហើយគប់ចំពីលើវាដាក់ចឹងរយណែអែមណែណែអូ
ដែរត្រីស្រែអែមណាអានេះ3ខាំហ៎3ខាំហ៎ធំណា3ខាំមួយទៀតអើយជាតិជាតិជាតិអានេះវាដាក់បកាយក៏អែមដែរណាវាដាក់បកាយហ៎ដល់ហើយអានេះទឹកត្រី7ខ្ចីអែមអែមអែមខាំទៀតតោះឡងថ្ងៃនេះចំប្រឡងអែមរោយថ្ងៃនេះត្រីចេញខាំរោយត្រីចេញខាំរោយនេះពីខ្សែទាំង3ខ្សែទាំងរោយជិបជិបបាយទៅពុះខ្សុលណាអីយ៉ាថត់ឡងក៏ញញញណែត្រីស្រែថត់ឡងក៏តញតញណែតោះឡពីខ្សែគប់3ខ្សែគប់រោយអែមសុបាយវត្តបដ ாய் នេះចង់ប្រឡងហើយប្រឡងដូចស្រែអែមពីខាំទៀតឥឡូវយើងមកមើលលទ្ធផលយើងនឹងឲ្យខ្ញុំលេងមកព្រឹកហើយមកល្ងាចទៀតនេះដល់ហើយត្រីស្រែអែមណាអូ20ក្បាលជាងហើយថ្ងៃនេះរៀងតាំងដៃតិចហើយថ្ងៃនេះរៀងតាំងដៃតិចហើយរៀងតាំងដៃតិចហើយណែណែណែអូថ្ងៃនេះអែមហ្នឹងហើយប្រឡងយើងនេះនេះប្រឡងណែប្រឡងយើងអែមរ៉ោយមានស្មៅអញ្ចឹងហ៎វាមានស្មៅអញ្ចឹងដុះមកដូចកក់អញ្ចឹងណាហើយខាងក្រោមហ្នឹងវាមានកជ្រៀងស្រូវអញ្ចឹងវានៅពួនហ្នឹងឯងវានៅពួននៅហ្នឹងទៅពេលយើងអោសទៅវាខំហ្នឹងហើយប្រឡងយើងលេង